កីឡាករប្រដាល់ធឿនធីរ៉ាខកខានចូលរួមការប្រកួតនៅប្រទេសម៉ាឡេស៊ីព្រោះតែរបួសដៃអង្គការស្រីចន្ទថនបានចូលរួមសម្ដែងការសោកស្ដាយក្រោយពីកីឡាករប្រដាល់ធឿនធីរ៉ាខកខានឡើងសង្វៀនប្រកួតនៅប្រទេសម៉ាឡេស៊ីដែលនឹងធ្វើឡើងនៅថ្ងៃទី6ខែឧសភាឆ្នាំ2023ព្រោះតែរបួសដៃអង្គការស្រីចន្ទថនបានឲ្យដឹងថាឥឡូវនេះខ្ញុំបានមកសួរសុខទុក្ខប្អូនធីរ៉ាហើយខ្ញុំឃើញប្អូនធីរ៉ាស្ថិតក្នុងស្ថានភាពបែបនេះខ្ញុំមានក្តីអាណិតប្អូនជាពន់ពេងខ្ញុំបានជួយឧបត្ថម្ភថវិកាចំនួន2លានរៀលសម្រាប់ការហូបចុកផ្សេងៗជាបណ្ដោះអាសន្នសិនហើយសម្រាប់ការចំណាយទៅលើការព្យាបាលរបួសដៃរបស់ប្អូនធីរ៉ាខ្ញុំនឹងជួយរហូតទាល់តែជាសះស្បើយខ្ញុំនឹងតាមដានរាល់ការព្យាបាលរបួសរបស់ប្អូនធីរ៉ាជាបន្តបន្ទាប់ព្រោះខ្ញុំចង់ឃើញប្អូនធីរ៉ាអាចឡើងសង្វៀនប្រកួតយកជ័យជំនះជូនប្រទេសជាតិយើងសារជាថ្មីម្ដងទៀតខ្ញុំក៏សូមចូលរួមសោកស្ដាយផងដែរដែលប្អូនធីរ៉ាមិនអាចចូលរួមប្រកួតនៅប្រទេសម៉ាឡេស៊ីនៅថ្ងៃទី6ខែឧសភាឆ្នាំ2023ខាងមុខនេះបានដោយក្តីគោរពនិងស្រឡាញ់បំផុតពីខ្ញុំបានស្រីចន្ទថនសូមរំលឹកផងដែរថាការប្រកួតនៅប្រទេសម៉ាឡេស៊ីកីឡាករប្រដាល់គុនខ្មែរធឿនធីរ៉ាមានតំណែងជាគូឯកត្រូវជួបជាមួយនឹងកងបាធំកាលពីរាត្រីថ្ងៃទី23ខែមេសាឆ្នាំ2023ធឿនធីរ៉ាត្រូវបានបោះបង់ការប្រកួតនៅទឹកទី4បញ្ហាខូចដៃមិនអាចបន្តការប្រកួតទៀតបានជាមួយនឹងកីឡាករថៃក្រុងចាក់តាមការបញ្ជាក់របស់គ្រូពេទ្យកែងដៃរបស់ធឿនធីរ៉ាក្រោយពិនិត្យនិងថតរួចគឺមិនមានប៉ះពាល់ដល់ឆ្អឹងទេដោយគ្រាន់តែត្រូវសម្រាប់ព្យាបាលនៅផ្ទះមួយរយៈពេលខ្លីទើបអាចត្រឡប់ទៅប្រកួតវិញបានធម្មតាជាមួយគ្នានេះក្រោយពីចាញ់ការប្រកួតធឿនធីរ៉ាបានបង្ហោះសារយ៉ាងដូចនេះថាការប្រកួតមួយនេះខ្ញុំសុំទោសដល់ពុកម៉ែបងប្អូនដែលខ្ញុំធ្វើមិនបានល្អ